Kami TV Semaka dan Trai Serabia Kampuchi. Jujur tempe Solomon Kai kerop nang jemrip su alulu serai prematur tiasi cun kedoce bangpun tiasi cun dah tiasi nane tini. Kami TV Semaka dan Trai Serabia Kampuchi kumpung tay perkum ceng pis tirjo bajuan steng min cai. Cai, akan cai lo song su sok tuk bangpun nai nai tini tengah akni sok sebai jete. จ้าอกุลថ្ងៃនេះមានបងប្អូនអញ្ជើញចូលរួមនិងមានការជារូបថតរបស់តារាជវិញដែលនៅក្នុងចិត្តរបស់គាត់ចា៎អញ្ចឹងសូមសំឡេងតែដៃទាំងអស់គ្នាមួយម៉ែបាទថ្ងៃនេះយើងសប្បាយទាំងអស់គ្នាជាមួយនឹងការប្រគំតន្ត្រីវិសមការតន្ត្រីស្រាប់ពីកម្ពុជាដែលយើងមករៀបចំនៅឆាកថ្មីព្រោះស្រាប់ពីកម្ពុជាបានខ្លាយទៅជាម្ចាស់ឧបត្ថម្ភកម្មវិធីផ្ដាច់មុខនៅក្នុងកម្មវិធីរបស់យើងខ្ញុំហើយថ្ងៃនេះកញ្ញារតក៏បានឆ
ชุดสมเด็จเปียได้ช็อกแม่ในบองโอนมือในเลือกกอกระยารถช็อกมาต่างอ้อจังบองโอนได้
មានកវលមានគ្រឿងអលង្ការខ្លាច់ឆក់មកជាប់របស់កញ្ញារតអត់ទេសំលៀកបំពាក់នេះមិនមែនឆក់ទេគឺសំលៀកបំពាក់ការពារខ្លួនការពារខ្លួនប្រុសព្រៀនអញ្ចឹងហ៎ព្រួយនៅលើកនេះខ្ញុំសិនមានដៃស្រួយស្រួយអញ្ចឹងប្រុសព្រៀនឲ្យចូលមកចិត្តនេះខ្ញុំអត់បានទេឥឡូវធ្វើម៉េចបើសិនមកមានគេចង់មកលេបខាយកញ្ញារតដល់អើអីដល់អើវាយតាលេងហ្នឹងឯងមែនដោះនេះយកចាក់គេឯងអត់ទេតាមពិតនេះដោះអត់បានទេគ្រាន់តែមកសម្លៀកបំពាក់ហ្នឹងឯងខ្ញុំនិយាយលេងហ្នឹងឯងបាទអរគុណច្រើនបាទទ្រូទេសជននៅក្នុងថ្ងៃនេះបងប្អូននឹងទទួលបាននូវភាពសប្បាយរីករាយជាមួយនឹងការប្រគំតន្ត្រីរបស់យើងដែលនឹងមានការចូលរួមពីតារាជំនាញល្បីល្បីអញ្ជើញមកពីគ្រប់ផលិតកម្មមុននឹងជួបពីកម្មវិធីសូមអរគុណដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីផ្ដាច់មុខអរគុណដល់ស្រាបៀរកម្ពុជាស្រាបៀរកម្ពុជាគឺជាស្រាបៀរដំបូងគេដែលផលិតឡើងដោយប្រជាជនកម្ពុជាហើយស្រាបៀរកម្ពុជាបានក្លាយទៅជាស្រាបៀរចំណាត់ថ្នាក់ពិភពលោកនៅប្រទេសអង់គ្លេសជាប់ចំណាត់ថ្នាក់លេខ3ដោយសារតែស្រាបៀរកម្ពុជាត្រូវបានផ្សំឡើងពីគ្រឿងផ្សំដ៏ល្អមកពីអឺរ៉ុបមោទនភាពជាតិចា៎នេះខ្ញុំសូមថ្លែងអំណរគុណដល់អ្នកសហការឧបត្ថម្ភគឺសូមថ្លែងអំណរគុណនំហានាមីនំហានាមីគឺមានរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំជក់មាត់និងមានច្រើនរសជាតិដូចជារសជាតិដើមរសជាតិហឹររសជាតិគ្រឿងសមុទ្រដែលអាចញ៉ាំបានចំពោះមនុស្សគ្រប់វ័យនិងគ្រប់កាលៈទេសៈមាននំហានាមីមានមិត្តច្រើនអរគុណទៅដល់ Super Cafe ញ៉ាំ Super Cafe មានឱកាសឈ្នះរង្វាន់ជាលុយសតភ្លាមៗរួមជាមួយនឹងកូប៉ុងរង្វាន់នៅក្នុងកញ្ចប់ចាប់ពី 1,000 រៀលរហូតដល់ 1 លានរៀលបើឃើញពីអរគុណសូមសរសេរឈ្មោះនិងលេខទូរស័ព្ទសម្រាប់ផ្សងសំណាងចាប់ឆ្នោតម៉ូតូនិងរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ផ្សេងទៀត Super Cafe លក់ដាច់លេខ1នៅប្រទេសសង្ហបុរីញ៉ាំ Super Cafe មានឱកាសឈ្នះលុយសតភ្លាមៗនិងរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ផ្សេងទៀតចា៎អរគុណអបិញ្ញាគឺអលលសីនេះកញ្ញាបានទេសនានឹងបានស្ដាប់នៅបទចម្រៀងមួយបទដែលមានចំណងជើងថាបងចេះក្បត់អូនក៏ចេះក្បត់គេហៅថាសិតស្មើគ្នាណាចាត្រឹមត្រូវបុរសអាចក្បត់បាននារីក៏អាចក្បត់បានដែរស្មើភាពថាលេងនេះតាពិតយើងត្រូវតែចេះអត់ឱនឲ្យគ្នាចាតាពិតមនុស្សម្នាក់ណាក៏មិនចង់ជួបមនុស្សក្បត់ដែរចាពិតណាស់បានបកស្រាយដោយកញ្ញាសុនីតាអំបញ្ញមិញនេះចា៎បាទគាត់ជាព្រោះរួមជាមួយនឹងការសម្ដែងអឺមិញហ្នឹងខ្ញុំឆ្ងល់ថាមិនកណាត់ហ្នឹងទុកធ្វើអីខ្ញុំឆ្ងល់ដែរញ៉ៃម៉េះខ្ញុំស្មានថាស្មានថាកណាត់ហ្នឹងមិនដឹងថាអ្នកខាងក្រុមរួមហ្នឹងគាត់យកមកធ្វើអីខ្ញុំឆ្ងល់ដែរបាទដល់មកស្ទូខ្ញុំឃើញកណាត់ដាច់ជា2ខ្ញុំឆ្ងល់ទៀតខ្ញុំថាអីតិចទៀងទៅដល់អ្នកចម្រៀងខ្ញុំទៅតាមពិតគេទៅតែកណាត់សោះតាមពិតគេមានវិធីបាទគេមានវិធីរបស់គេអរគុណមិនដឹងថាតើនៅក្នុងវគ្គនេះនឹងមានអ្វីជាពិសេសសម្រាប់បងប្អូនសូមទទួលស្ដាប់នៅបទចម្រៀងមួយបទដែលបទចម្រៀងនេះមានចំណងជើងថាកញ្ញាដកម៉ៃបាទជើងឲ្យលោកជុំជឿនបទនេះពិរោះណាស់អឺចង់សួរលោកវិឆ័យមានផ្កាដកម៉ៃទេអឺដូចជាមានបាទប៉ុន្តែនៅប្រទេសយើងនៅអត់មានទេដកម៉ៃឯនៅប្រទេសផ្សេងព្រោះគេបានរៀបរាប់អំពីនារីដ៏ស្រស់ស្អាតមួយរូបនៅប្រទេសផ្សេងបាទមិនដឹងថាអត្ថន័យយ៉ាងណាទេអញ្ចឹងសូមបងប្អូនទទួលស្ដាប់ពីកម្មវិធីហើយសូមផ្ដល់សំណួរទៅដៃទាំងអស់គ្នាមួយបាទកញ្ញាដកម៉ៃសុបិនមួយថ្ងៃត្រម៉ៃមួយទៀតមិនយល់សងឬមួយស្រក្រៃមាននាមចិត្តចង់ជួបទៀតដើម្បីឲ្យអស់ចិនបងណាត់ជួបក្រីជាថ្មីម្ដងទៀតតែខ្លួនយ៉ាងស្អាតជួបត្រង់កញ្ញាបងត្រឆឹងត្រឆៃព្រឹកម៉ោង8រយ៉ាចាំអអង្គុយតែអញតែត្រនោះលួនទើប
อยโมงอมพุลกีจรานมกนาผมรอกได้แต่รอบนั้นมันฝานลายเอามีจันตะโอยมันจะลายเนี่ยกลมนาបាទជួបគ្នានៅបាត់ក្រោយសូមអនុញ្ញាតសម្រាប់មួយផ្លែតសិនបាទវិស្វកម្មតន្ត្រីស្រាប៊ីកម្ពុជាសូមសម្រាប់មួយផ្លែតសិនយំជំនះយំជំនះយំជំនះយំថាយំជំនះបាត់ហើយយើងជារង្វាន់ស្ដាប់ពីលំដាប់ឋានអន្តរជាតិពីប្រទេសអង់គ្លេសឆ្នាំ2013អត់មែនទេនេះចង់និយាយថាគ្នាជារង្វាន់ម៉ូតូមកម៉ូតូម៉ូតូអាចង់ទៅរង្វាន់ម៉ូតូដែរជើងម៉ូតូជ្រាសាមីកម្ពុជានឹងផ្ដល់មហារង្វាន់ជាច្រើនក្រុមក្របកំពង់នឹងគម្របតចៃម៉ូតូ5គ្រឿងរាល់ថ្ងៃនឹងរង្វាន់ផ្សេងផ្សេងសរុប5លាន5សែនដុល្លារស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបើពិសាគ្រឿងស្រវឹងកុំបើកបោអារម្មណ៍ស្រស់ស្រាយជាមួយសុភើពិសាសុភើកាហ្វេឆ្នះរង្វាន់ព្រីមៀមដូចជាកញ្ញាស្រីរតន៍ផុតឆ្នះរង្វាន់មួយលានទៀតអ្នកមានសំណាងបន្តទៀតថ្ងៃនេះ Super Coffee ផ្ដល់ជូនអ្នកនៅប្រម៉ូសិនដ៏អស្ចារ្យគ្រាន់តែបើកញ្ចប់ធំរបស់ Super Coffee ជាមួយរង្វាន់សម្រាប់ប្រកបដល់ទៅ300លានរៀលកញ្ចប់ដែលមានពាក្យថាអរគុណសូមសរសេរឈ្មោះអាសយដ្ឋានលេខទូរស័ព្ទកັບជុំនឹងកញ្ចប់ទៅទេពីសា Super Coffee អ្នកអាចជ្រើសរង្វាន់ជាច្រើនសាឡអមើសាលីនឹងផ្កា
ារុក្ខជាតិដែលល្អផ្ដាច់គេត្រូវបាននាំចូលទាំងស្រុងមកពីសហគមន៍អឺរ៉ុបបច្ចេកវិទ្យាទំនើបនិងចំណេះដឹងចុងក្រោយគេបំផុតមកពីប្រទេសអាល្លឺម៉ង់រាល់តម្រូវការដើម្បីផលិតស្រាបៀរដ៏ល្អផ្ដាច់គេមកដល់កម្ពុជាហើយយើងបញ្ញាចិត្តប្រើប្រាស់នៅគ្រឿងផ្សំដ៏ល្អបំផុតដើម្បីផលិតនៅស្រាបៀរមួយដែលជាមោទនភាពរបស់ប្រជាជនកម្ពុជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបើពិសារគ្រឿងស្រវឹងកុំបើកបបវ៉ាវមេនពឹងត្រូវតែប្រាមាមីបកកផែនមេនចូលចិត្តវាត្រូវតែប្រាមាមីបកកផែននេះជាមាមីបកកផែនងាយស្នៀតងាយស្នៀតបានលឿនងាយហើយចំហៀងចេញគុតក្មេងស្រួលល្អទុកស្រួលនឹងរីករាយគ្រប់ចលនាមេនពឹងសុបាយនឹងមាមីបកកផែនបាត់ជារីករាយណាការផ្ដល់ឲ្យតែងតែមានហេតុផលដើម្បីផ្ដល់អាហារបំពេញសម្រាប់ខ្លួនឯងនិងជីវិតដ៏មានតម្លៃម្នាក់ទៀតព្រោះចង់រស់នៅក្បែរគ្នាជារៀងរហូតដើម្បីស្បែកស្រស់ស្អាតនិងរាងស្លីមជាដរាបដើម្បីជាជំនួយពីក្រោយការសិក្សាដើម្បីថែរក្សាពួកគាត់ដូចដែលពួកគាត់បានថែរក្សាយើងមិនត្រូវភ្លេចស្រឡាញ់និងថែរក្សាខ្លួនឯងនឹងដើម្បីអនាគតមួយដ៏ភ្លឺស្វាងយើងរាល់គ្នាមានមួយមានហេតុផលតែហេតុផលទាំងនោះផ្ដើមចេញពីបំណងតែមួយទឹកដោះគូឆានសញ្ញាខ្លាឃ្មុំការផ្ដល់សុខភាពរឹងមាំជាអំណោយល្អបំផុតខ្ញុំបាទជាសំណាងឥឡូវនេះខ្ញុំបានមកដល់ខេត្តពោធិ៍សាត់ខ្ញុំបាទបាននាំយកនៅរង្វាន់ពីភេសជ្ជៈ Sponsor គឺ Moto Vespa នេះជាអ្នកឈ្នះរបស់យើងគាត់ឈ្មោះពុំធីការពិតមែនមកក្រុមហ៊ុនដឹកឲ្យដល់ផ្ទះកុំភ្លេចពីនិតក្រោមក្រវិលកំពុងចែកម៉ូតូ Vespa ចែក Sponsor អបអរសាទរក្រុមហ៊ុន NCA នឹងផ្តល់សំណាងដល់អតិថិជនរហូតដល់ថ្ងៃទី25កញ្ញា2023ឱកាសទី1ឈ្នះភ្លាមបន្តខ្សែកមាស900រង្វាន់ឱកាសទី2រង្វាន់ម៉ូតូ20គ្រឿងកំពុងរងចាំអ្នកសូមអានខិត្តប័ណ្ណសុបស្ដាយឈឺក្បាលឈឺមួយចំហៀងក្បាលសូមជ្រើសយកពោដែនមិចពោដែនមិចបំបត្តិឈឺក្បាលនិងឈឺមួយចំហៀងក្បាលឈឺក្បាលយ៉ាងណាក៏បាត់ដែរបើមានបញ្ហាឈឺក្បាលខ្ញុំប្រកាសជាញ៉ាំពោដែនមិចពោដែនមិចប៉ប៉ប៉ពោដែនមិចផលិតផលរបស់ PT Sanbe Pharma ពីនិតទីពោក្នុងខែទី1ពីនិតទីពោនៃមណ្ឌលសុខភាពនារីក្នុងវ័យបន្តពូជដែលរៀបការរួចឬមានដៃគូទាំងអស់សូមប្រញាប់ទៅពិនិត្យទៅពូជជាលើកដំបូងនៅមណ្ឌលសុខភាពក្នុងអំឡុងខែទី1បន្ទាប់ពីបាត់រដូវអំឡុងខែទី1បន្ទាប់ពីបាត់រដូវកុំចាំដល់ខែទី2ទី3ណានារីនឹងបានទទួលការពិនិត្យថាតើមានទេពូជពិតឬទេបើមានទេពូជគ្រូពេទ្យនឹងពិនិត្យថែទាំតាមដានបន្តហើយអ្នកនឹងបានទទួលថ្នាំបង្ការជំងឺទេតណោះខ្ញុំជាក្រកថ្នាំជាតិឯងក៏សូមប្រគល់ខ្លួនជូនដែរមិនតែប៉ុណ្ណោះនារីនឹងបានទទួលការពិនិត្យការបង្ការនិងព្យាបាលពីបញ្ហាសុខភាពផ្សេងៗទៀតក្នុងនោះក៏អាចទទួលបាននូវព័ត៌មាននិងការអប់រំស្តីពីសុខភាពម្ដាយនិងទារកផងដែរកុំភ្លេចណាយើងចង់ណែនាំដល់សុខភាពបងរកទៅព្រៀមទៅមុនដល់សុខភាពយំជំនះយំជំនះយំថាយំជំនះបាត់ហើយយើងចែករង្វាន់ស្រាពីលំដាប់ឋានៈអន្តរជាតិពីប្រទេសអង់គ្លេសឆ្នាំ2013អត់មែនហេនេះចង់និយាយថាគ្នាជិះរង្វាន់ម៉ូតូរង្វាន់ម៉ូតូម៉ូតូអាចង់ទៅរង្វាន់ម៉ូតូដែរយំម៉ូតូជិះស្រាមីកម្ពុជាលោកផ្ដល់មហារង្វាន់ជាច្រើនក្រុមប្រវត្តិកំពង់នឹងគម្របតចៃម៉ូតូ5គ្រឿងរាល់ថ្ងៃនឹងរង្វាន់ផ្សេងៗសរុប $550,000ស្រាមីកម្ពុជាស្រាមីជាតិមោទនភាពជាតិបើពិសារគ្រឿងស្រវឹងកុំបើកបបវ៉ាខ្វះមិនដាក់ឯងផេតឡើយម៉េនេះហេចំចេះពី Zenja Spa Zenja Spa ចៃឯផេតមីនីនឹងរង្វាន់ជាច្រើនទៀតហើយកាន់តអស់ចាគឺឈ្នះដំណើរកំសាន្តទៅកូរ៉េប៉ះតោះទៅលេងកូរ៉េជាមួយ ZenjaZenja Smart ធ្វើឲ្យជីវិតស្រស់ស្រាយជាមកខ្លះខ្លះបាយខ្លះបាយទីនៅប្រទេសកម្ពុជាផ្លូវទីនោះមានព័ត៌មានតែធំជាងនេះទៅទៀត Simsek Cap ធំៗផ្ដល់ជូន10,000នាទីរួចជាស្រេចបើគ្មានកំណត់សុពលភាព
ซิมเซคาทมทมคือหน่วยทมจริงๆเด้เลยจำไอ้ตี้ติ้งซิมเซคาทมทมไอ้เลยนี่มีคำพูดตัวสามจานลำดับหนักเล็กมุ้ยในกัมพูชีอารมณ์ร้อนร้ายชีมุ้ยสุดเปิดมิสตาร์สุดเปิดกาแฟชนะรางวัลเปลี่ยนๆตุ๊กชิกันยาใส่รถคดชนะรางวัลมูลินเดียลเนี่ยมีสำนักเหมือนก๊อปปี้ไงนี่ซุปเปอร์คอฟฟี่มาดองจุ่มเนี่ยในโปรโมชั่นดอกจ้ากรอนแต่บางกันจับพมรบซุปเปอร์คอฟฟี่ชิมมือรางวัลสำนักโปรโมชั่นเต็มไปเลยลิ้นรีลกันจับได้เป็นเพียร์ทาอ้อกุลส้มเสร็จมูอาสัญญาฐานเล็กทุ่งสับกับจบในกันจับก็เตะพิซซ่าซุปเปอร์คอฟฟี่ในอาเชรวันจิจันซาลองเบอร์It takes a lot to be a medal-winning beer at this awards. It's a very level playing field with 40 judges assessing beers based purely on what's in front of them in the glass. It doesn't matter whether a brewery is big or small, whether it's a year old or a century old. We see all of those. And it's their peers who decide which amongst those deserve the medals.The Khmer Brewery of Cambodia for Cambodia Beer. สมอบอสาโตสราเบียกัมพูชีได้บ้านชนะรางวัลเมดายสราเบียพิภพโลกក្នុងการประกวดสราเบียลำดับหน้าอันตรจิตในประเทศอังกฤษนำปีปอนด์ดับใบสราเบียกัมพูชีสราเบียจีนพุทธนาถิจีนบ้าปีศาจครึ่งสวรรค์กลมบ้าบជាសង្គមការប្រគំតន្ត្រីចាររបស់ស្រាបៀកម្ពុជាដែលមុននឹងជួបនៅបទចម្រៀងជាបន្តទៀតពីកម្មវិធីអនុញ្ញាតអរគុណដល់អ្នកឧបត្ថម្ភធំនៅក្នុងកម្មវិធីអរគុណដល់ស្រាបៀកម្ពុជាឈ្នះឈ្នះនៅមហាសម្ណាននិងរង្វាន់ថ្មីពីស្រាបៀកម្ពុជាឈ្នះម៉ូតូ5គ្រឿងរៀងរាល់ថ្ងៃនិងមហារង្វាន់ផ្សេងៗសរុបជាទឹកប្រាក់ចំនួន $550,000នៅក្នុងរដូវកាលផ្សព្វផ្សាយចាប់ពីខែកក្កដាឆ្នាំ2013នេះតទៅរហូតដល់រង្វាន់អស់ពីស្តុកស្រាបៀកម្ពុជាស្រាបៀកជាតិមោទនភាពជាតិចាសសូមអរគុណអ្នកសហការឧបត្ថម្ភគឺអរគុណដល់នំហានាមីនំហានាមីគឺមានរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំជក់មាត់និងមានរសជាតិច្រើនដូចជារសជាតិដើមរសជាតិហឹររសជាតិគ្រឿងសមុទ្រដែលអាចញ៉ាំបានចំពោះមនុស្សគ្រប់វ័យនិងគ្រប់កាលៈទេសៈមាននំហានាមីមានមិត្តច្រើនអរគុណដល់ Super Cafe ញ៉ាំ Super Cafe មានឱកាសឈ្នះរង្វាន់ជាលុយសតភ្លាមៗរួមជាមួយនឹងកូប៉ុងរង្វាន់ក្នុងកញ្ចប់ចាប់ពី 1,000 រៀលរហូតដល់ 1 លានរៀលហើយបើឃើញពាក្យថាអរគុណសូមសរសេរឈ្មោះនិងលេខទូរស័ព្ទសម្រាប់សងសំណាងចាប់ឆ្នោតម៉ូតូនិងរង្វាន់ដ៏ច្រើនទៅទឹកសន្ធោផ្សេងទៀតញ៉ាំ Super Cafe លក់ដាច់លេខ1នៅប្រទេសសង្ហបុរីញ៉ាំ Super Cafe មានឱកាសឈ្នះលុយសតភ្លាមៗនិងរង្វាន់ដ៏ទេជាច្រើនទៅទឹកសន្ធោផ្សេងទៀតចា៎អរគុណបងមីងនេះយើងខ្ញុំទាំងពីរនេះសូមធ្វើការបកស្រាយបន្តិចតកតងទៅនឹងកញ្ញាដកម៉ៃតាមពិតគេមានសាច់រឿងប្រកគេមានសាច់រឿងហើយក៏អត់មានផ្កាដកម៉ៃដកម៉ៃហ្នឹងគឺមានន័យថាជាអត្តន័យហ្នឹងប្រែបានន័យថាជាផ្កាចា៎តាមពិតដកម៉ៃគឺជាឈ្មោះបងមីងនេះពេលដែលសម្រាប់វិកម្មវិធីយើងទទួលទូរស័ព្ទពីរៀមច្បងដែលគាត់ខលមកប្រាប់យើងខ្ញុំថាតាមពិតបទចម្រៀងបុផាដកម៉ៃនេះគឺជាបទចម្រៀងរបស់លោកកៅសរ៉ាត់កញ្ញាដកម៉ៃបើម្ចាស់ដើមគឺលោកកៅសរ៉ាត់ហើយលោកជាអ្នកនិពន្ធផ្ទាល់តែម្ដងនៅគាត់ជួយទ្រនៅក្រៅប្រទេសពេលដែលគាត់មកលេងស្រុកខ្មែរលើកទី1គាត់បានឃើញកញ្ញាដកម៉ៃដ៏ស្រស់ស្អាតមួយរូបដែលគាត់លក់ទឹកអំពៅនៅមាត់ទន្លេយើងនេះបាទដូច្នេះទៅគាត់លងស្នាយកញ្ញាដកម៉ៃក៏បាននិពន្ធបទចម្រៀងនេះអញ្ចឹងមានន័យថាបទចម្រៀងនេះគឺឈ្មោះកញ្ញាដកម៉ៃនេះគឺជាឈ្មោះរបស់នារីលក់ទឹកអំពៅមួយរូបដែលមានរូបសម្រស់ស្រស់ស្អាតមែនទែនគឺគាត់លក់នៅមាត់ទន្លេបាទជាអនុស្សាវរីយ៍មួយដ៏ល្អសង្ឃឹមថាបងប្អូនទទួលស្ដាប់នឹងបាននឹកឃើញនៅអនុសាវរីយ៍ការពីជំនាន់មុននឹងនៅម៉ូតូលេនឹងសបោណាសបោលក់ទៅចាចាមានលក់ទាំងមានសាច់គោអាំងមានចាប់បងហ្នឹងហើយអូយនឹកថាឃ្លានណែអរគុណណាអរគុណនៅក្នុងវគ្គនេះលោកអ្នកបានបន្តសប្បាយរីករាយជាមួយនឹងកម្មវិធីចង់ជ្រាបថាតើនៅមានតារារូបណាខ្លះចូលរួមសូមផ្ដល់ស្នើទៅដៃទាំងអស់គ្នាមួយបាទThank you.
มาเกนักยมเจริญล้อมจอดเกทัดจาวยมสมชายเวงเหมาก้องขังลอยเป็กยมยาวเวียเตอร์เวงจมเต็งซาจะหายเล่งเพราะหายเจ็ดหายแนบบ้องนาหายยมสมตัวพร้อมได้เจริญจอดบังทัดจาวก้มประดมประชาลาวยาวใส่กาสังคมสุขีมโบรังโดยเจียบ้องตีนาก้มขังนังอ้นนาเจริญหมดขมเป็กยมจอยยอยจ้าเจดบงยังขยมกระโสมกระรูปนั่งจมเดือดซัวปกไม้บองปอมาตัวสนานในตนิปตัวกระโดดเจนตามไก่หัดทานพองได้จ้าสมสมเลงมวยเตี้ยแมวจ้าเอาเกินจานเอาเกินจบยังขยมดอกบอดกระไรเตี้ยเอาเกินจานYeah.
con trở nhiệt đàm trùng ông ruộng trường bông trong kẻ chiếc tòi bác xã mây mây chỗ rôm lên nâng đầy lớp con trở nhiệt đàm trùng ông ruộng trường bông trong kẻ chiếc tòi bác xã mây mây chỗ rôm lên nâng đầy lớp con trở nhiệt đàm trùng ông ruộng trường bông trong kẻ chiếc tòi bác xã mây mây chỗ rôm lên nâng nhùng bà đọc con trên đồng bộ nhiều mắt cả dung là mong khai cửa rục nên chỉ biết xua đó sẵn ạ mình mất dù vậy để tôi sẵn nạp tôi là tí ní cứ được chỉ tôi sẵn nạp tôi là tám kẻ than xung nhà bán đi chung đó trong cửa xa khi nhỏ bạn để tôi sẵn nạp tám kẻ than ọc con chúng nên là bọt cỏ rồi Rồi chỉ biết xua bóng ôn ọc nìa sắp sắp bài chia tế ọc con trang Chúc chúc trái tiếng bay mùi mặn
រើនអរគុណចំពោះសម្លេងគ្រប់គ្រងផងដែរសូមសម្រាប់មួយផ្លែសិនជួបគ្នានៅវគ្គក្រោយចា៎អរគុណវិស្វកម្មតន្ត្រីស្រាប៊ីកម្ពុជាសូមសម្រាប់មួយផ្លែសិនពិសេសហើយអ្នកទទួលការយកចិត្តយកខ្លាំងគ្នាក្នុងឱកាសដ៏ពិសេសនេះអ្នកគួរជ្រើសរើសស្រាប៊ីកម្ពុជាព្រោះស្រាប៊ីកម្ពុជាផ្តល់ឲ្យលោកអ្នកឈ្នះម៉ូតូឈ្នះ iPhone ឈ្នះទូរទស្សន៍ស្គូទ័រនិងរង្វាន់ជាច្រើនទៀតដែលចាប់រង្វាន់រាប់ពីរខែម្ដងហើយលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ធំក្រុមក្រោយរថយន្ត Pickup Vigo ការផ្តល់ជូនពិសេសពីស្រាប៊ីកម្ពុជានេះសម្រាប់ពិធីអាពាហ៍ពិពាហ៍ដ៏រីករាយរបស់អ្នកសូមគុំខកខានឱកាសដ៏ពិសេសនេះដោយចាប់រង្វាន់ជាមួយនឹង promotion អាពាហ៍ពិពាហ៍ផងដែររីករាយជាមួយស្រាប៊ីកម្ពុជាបើពិសាគ្រឿងស្រវឹងកំបើកបោះអារម្មណ៍ស្រស់ស្រាយជាមួយ Super ពិសា Super កាហ្វេឆ្នាំរង្វាន់ភ្លាមភ្លាមដូចជាកញ្ញាស្រីរតន៍គាត់ជារង្វាន់មួយលានទៀតអ្នកមានសំណាងបន្តទៀតថ្ងៃនេះ Super Coffee ផ្ដល់ជូនអ្នកនៅ promotion ដ៏អស្ចារ្យគ្រាន់តែបើកញ្ចប់ធំរបស់ Super Coffee ជាមួយរង្វាន់សម្រាប់ប្រកបតទៅ300លានរៀលកញ្ចប់ដែលមានពាក្យថាអរគុណសូមសរសេរឈ្មោះអាសយដ្ឋានលេខទូរស័ព្ទកັບជុំនឹងកញ្ចប់ទៅទេពីសា Super Coffee អ្នកអាចឈ្នះរង្វាន់ជាច្រើនសាឡអរមើលយំជិះយំជិះយំថាយំជិះបាត់ហើយយើងជារង្វាន់ស្រាប៊ីលំដាប់ថ្នាក់អន្តរជាតិពីប្រទេសអង់គ្លេសឆ្នាំ2013អត់មែនហេនេះចង់និយាយថាគ្នាជារង្វាន់ម៉ូតូរង្វាន់ម៉ូតូម៉ូតូចង់បានរង្វាន់ម៉ូតូដែរជាម៉ូតូជ្រៀកស្រាប៊ីកម្ពុជានឹងផ្ដល់មហារង្វាន់ជាច្រើនក្រុមក្របកំប៉ុងនិងគម្របតចាយម៉ូតូ5គ្រឿងរាល់ថ្ងៃសៃសៃសរុប $55,000ស្រាបៀកម្ពុជាស្រាបៀជាតិមោទនភាពជាតិបើពិសារគ្រឿងស្រវឹងកុំបើកបោណោមមិត្តភក្តិទាំងអស់ជាប់គម្រោង FG ហើយទូរស័ព្ទទៅកាន់មិត្តភក្តិ FG ទាំងអស់ដែលឥតគិតថ្លៃរួមជាមួយអ៊ីនធឺណិត1000 MB ផ្ញើសារក្នុងប្រព័ន្ធដោយសេរីឥតគិតថ្លៃនឹង30នាទីសម្រាប់ទូរស័ព្ទទៅកាន់មិត្តភក្តិសិលខាត់ផ្សេងទៀតទាំងអស់នេះត្រឹមតែ $1.5 ប៉ុណ្ណោះពីក្រុមហ៊ុនទូរស័ព្ទចល័តលំដាប់ថ្នាក់លេខ1នៅកម្ពុជាប្រៃចាក់ចាញ់ពីភាពស្រីតឹងសូមលោកទី1សំលៀកអូប៊ីមួយឈុតគុណភាពនិងរសជាតិកម្រិតមីដៃមាសដែលលោកអ្នកចង់ចាញ់រំលែកចាយរំលែកភាពរីករាយដ៏អស្ចារ្យចាយរំលែកស្រាបៀរលីអូបានពិសារគ្រឿងស្រវឹងសូមកុំបាត់បង់Come jump
ចេញពីផ្ទៃរបស់អ្នកទុនល្មើយពីធម្មជាតិអ៊ុលត្រាម៉ាល់អូហ្គានិកស័ក្តិសមសម្រាប់ស្បែកទីរូបី Baby Mall រៀបការរួចឬមានដៃគូទាំងអស់ទោះបីមានកូនហើយឬមិនទាន់មានក៏ដោយសូមប្រញាប់ទៅពិនិត្យផ្ទៃពោះនៅមណ្ឌលសុខភាពក្នុងអំឡុងខែទី1បន្ទាប់ពីបាត់រដូវបាត់រដូវភ្លាមទៅមណ្ឌលសុខភាពកជាតដែលល្អផ្ដាច់គេត្រូវបាននាំចូលទាំងស្រុងមកពីសហគមន៍អឺរ៉ុបបច្ចេកវិទ្យាទំនើបនិងចំណេះដឹងចុងក្រោយគេបំផុតមកពីប្រទេសអាល្លឺម៉ង់រាល់តម្រូវការដើម្បីផលិតស្រាបៀរដ៏ល្អផ្ដាច់គេមកដល់កម្ពុជាហើយយើងបញ្ញាចិត្តប្រើប្រាស់នៅគ្រឿងផ្សំដ៏ល្អបំផុតដើម្បីផលិតនៅស្រាបៀរមួយដែលជាមោទនភាពរបស់ប្រជាជនកម្ពុជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបើពិសារគ្រឿងស្រវឹងកុំបើកបរង្វាន់ក៏ច្រើនអារម្មណ៍ក៏ស្រស់ស្រាយជាមួយពីរីគូឃើញពី iPhone 5អ្នកនឹងឈ្នះ iPhone 5មួយគ្រឿងសរុប50រង្វាន់បើឃើញពីពីរីគូអ្នកនឹងឈ្នះភេសជ្ជៈពីរីគូមួយដបសរុប300000រង្វាន់រង្វាន់ក៏ច្រើនអារម្មណ៍ក៏ស្រស់ស្រាយជាមួយពីរីគូណែលៀបខ្លួនអង្សងតើបសំពីប្រូតេអ៊ីននិងមានក្លិនក្រអូបដូចទឹកអស់ធ្វើឲ្យស្បែកស្រស់ស្អាតទន់រលោងដូចសូត្រក្រអូបជាប់ចិត្តអង្សងតើបញ្ចេញមន្តស្នេហ៍នៃសម្រាប់ធម្មជាតិរបស់លោកអ្នកអង្សងតើបដូររូបរាងថ្មីអារម្មណ៍ស្រស់ស្រាយជាមួយសុភើពិសាសុភើកាហ្វេឆ្នាំរង្វាន់ភ្លាមភ្លាមដូចជាកញ្ញាស្រីរតន៍គាត់ឆ្នាំរង្វាន់មួយលានរៀលអ្នកមានសំណាងបន្តទៀតថ្ងៃនេះសុភើកាហ្វេផ្ដល់ជូនអ្នកនៅប្រម៉ូសិនដ៏អស្ចារ្យគ្រាន់តែបើកញ្ចប់ធំរបស់សុភើកាហ្វេជាមួយរង្វាន់សរុបដល់ទៅ300លានរៀលកញ្ចប់ដែលមានពាក្យថាអរគុណសូមសរសេរឈ្មោះអាសនៈឋានលេខទូរស័ព្ទកັບជុំនឹងកញ្ចប់ក៏ទេពិសាសុភើកាហ្វេអ្នកអាចឆ្នាំរង្វាន់ជាច្រើនសាឡងមើលស្រូវសាលីនឹងផ្ការុក្ខជាតិដែលល្អផ្ដាច់គេត្រូវបាននាំចូលទាំងស្រុងមកពីសហគមន៍អឺរ៉ុបបច្ចេកវិទ្យាទំនើបនិងចំណេះដឹងចុងក្រោយគេបំផុតមកពីប្រទេសអាល្លឺម៉ង់រាល់តម្រូវការដើម្បីផលិតស្រាបៀរដ៏ល្អផ្ដាច់គេមកដល់កម្ពុជាហើយ
យើងប្រាជ្ញាចិត្តប្រើប្រាស់នៅគ្រឿងផ្សំដ៏ល្អបំផុតដើម្បីផលិតនៅស្រាបៀរមួយដែលជាមោទនភាពរបស់ប្រជាជនកម្ពុជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបើពិសារគ្រឿងស្រវឹងកុំបើកបោសកលមកកាន់កម្មវិធីវិស្មការចាស់ស្រាប់ពីកម្ពុជាជាបន្តទៀតចាំមុននឹងជួបនៅបតជរីជាបន្តអនុញ្ញាតសូមសម្លេងទាំងដៃទាំងអស់គ្នាមួយមើលអរគុណបាទអរគុណដល់ការចូលរួមយ៉ាងច្រើនរបស់បងប្អូននៅទីនេះដែលគ្រប់គ្រងជាមួយនឹងការប្រគំមន្ត្រីវិស្មការតន្ត្រីស្រាប់ពីកម្ពុជាពីកម្មវិធីក៏សូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីផ្ដាច់មុខអរគុណដល់ស្រាប់ពីកម្ពុជាស្រាប់ពីកម្ពុជាគឺជាស្រាប់ពីដំបូងគេដែលផលិតឡើងដោយប្រជាជនកម្ពុជានិងវិនិយោគទុន 100% ដោយប្រជាជនកម្ពុជាមោទនភាពសម្រាប់ស្រាប់ពីកម្ពុជាដែលឈ្នះរង្វាន់ស្រាប់ពីពិភពលោកនៅប្រទេសអង់គ្លេសលំដាប់ថ្នាក់អន្តរជាតិចំណាត់ថ្នាក់លេខ3នេះក៏ដោយសារតែគុណភាពនិងរសជាតិរបស់ស្រាប់ពីកម្ពុជាដែលផលិតឡើងពីគ្រឿងផ្សំដ៏ល្អមកពីអឺរ៉ុបនិងបច្ចេកវិទ្យាដ៏ទំនើបមកពីអាល្លឺម៉ង់ស្រាប់ពីកម្ពុជាស្រាប់ពីជាតិមោទនភាពជាតិចា៎នេះខ្ញុំសូមថ្លែងអំណរគុណដល់អ្នកសហការឧបត្ថម្ភគឺសូមថ្លែងអំណរគុណដល់នំហានាមីនំហានាមីគឺមានរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំជក់មាត់និងមានច្រើនរសជាតិដូចជារសជាតិដើមរសជាតិហឹរនិងរសជាតិគ្រឿងសមុទ្រដែលអាចញ៉ាំបានចំពោះមនុស្សគ្រប់វ័យនិងគ្រប់កាលៈទេសៈមាននំហានាមីមានមិត្តច្រើនអរគុណដល់ Super Cafe ញ៉ាំ Super Cafe មានឱកាសឈ្នះរង្វាន់ជាច្រើនជាពិសេសគឺរង្វាន់នៅក្នុងសម្បកកញ្ចប់ចាប់ពី 1,000 រៀលរហូតដល់ 1 លានរៀលប្រសិនបើឃើញពីអរគុណសូមសរសេរឈ្មោះនិងអាសយដ្ឋានដើម្បីចាប់រង្វាន់យកម៉ូតូនិងរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ទៀត Super Cafe លក់ដាច់លេខ1នៅសង្ហបុរីចា៎ដូចជាលោកវិឆ័យដូចបានថត Spot បាទបានថតឲ្យ Super Cafe នេះខ្ញុំខាងហានាមីបាទពួកឯងទាំងពីរនិយាយទៅចំអ្នកចូលចិត្តញ៉ាំកាហ្វេដល់ពេលខាង Super Cafe គាត់ហៅថតអញ្ចឹងប្រាប់គាត់ថា Sponsor ខ្ញុំញ៉ាំរងថ្ងៃមកពួកឧស្សាហ៍ញ៉ាំ Super Cafe ដោយសារតែ Super Cafe គឺរសជាតិនេះគឺឈ្ងុយជាងកាហ្វេផ្សេងចា៎ខ្ញុំចូលចិត្តញ៉ាំកាហ្វេរៀងចាស់ហើយឈ្ងុយចា៎អញ្ចឹងទៅរសជាតិរបស់ Super Cafe នឹងគឺឈ្ងុយតែចូលចិត្តខ្ញុំក៏លឺពាក្យខ្លះៗពីបងប្អូនក៏តែងតែនិយាយថាលោកវិឆ័យចូលចិត្តចង់បានរកគេលើរត់ដៃឧទោសថាឥឡូវយើងពងខ្សែផ្ទាល់អញ្ចឹងលោកកែអញ្ជើញក្រុមហ៊ុនឧបត្ថម្ភស្រាបៀរកម្ពុជា100កេសឧទោសឥឡូវ Super Cafe 10កញ្ចប់ហើយចាំទៅហានាមិក3ឡានឯងយកអត់ទៅអត់ទៅឡានព្រៀងទុកហើយយកចាអត់ទេខ្ញុំធ្លាប់ញ៉ាំកាហ្វេ Super Cafe ហ្នឹងមានរសជាតិឆ្ងាញ់ចាហើយមួយទៀតអ្នកចូលរួមសហការឧបត្ថម្ភដូចជានំហានាមិកអញ្ចឹងយើងអាចញ៉ាំនំហានាមិកបដាញ៉ាំកាហ្វេបដាបានជាពិសេសយើងមានស្រាបៀរកម្ពុជាមួយហានាមិកចាអរគុណណាស់ជាពិសេសគឺបើសិនមកសវឹងសូមកំបើកបោះអរគុណនៅក្នុងវគ្គនេះសូមទទួលស្ដាប់នៅបទចម្រៀង3បទជាបន្តពីកម្មវិធីបាទតែ2បទទេណាវគ្គនេះញ៉ារត់ចាដូចជាតែពីរបတ်ទេបាទគឺបတ်ញាក់មួយនិងបတ်ពីដើមមួយចាប់អារម្មណ៍បတ်កញ្ញាសាសាពីដំបូងហ្នឹងមានចំណងជើងថាបတ်ឆ្កែចាញុំស្មានតែញុំតាព្រោះខ្ញុំកើតឆ្នាំឆ្កែអរគុណច្រើនចាដូច្នេះសូមសំលេងតែដៃជូនដល់តារាជំនាញរបស់យើងទាំងអស់គ្នាសូមជើញI'm
ុចាអរគុណច្រើនចាអរគុណដល់បងប្អូនដែលទស្សនានៅទីនេះក៏ដូចជាតាមគេអធានចាអរគុណហើយបាត់នេះជូនអ្នកម៉ាក់ធំធំក៏ដូចជាក្រុមគ្រួសារផងដែរចាអរគុណនំពួងកុំមានកំពូលធម្មជាតិក្នុងលោកទាំងមូលកុំមានបន្ទូលនៃចិត្តស្នេហាអូនយទោះបីតែធម្មតាកុំមានគូវាអនិច្ចាThank you.
ន្នតាមរយៈបទចម្រៀងពីបទនេះដែរសូមគោរពផ្ញើជូនពុកម៉ែបងប្អូនទាំងអស់គ្នាដែលអញ្ជើញទស្សនានៅក្នុងស្ទូឌីយោបាទបាយ័ននៅស្ទឹងមានជ័យក៏ដូចជានៅតាមគេហដ្ឋានជូនពរបាទសុខភាពល្អសំណាងល្អទាំងអស់គ្នាហើយសូមថ្លែងអំណរគុណសម្រាប់ស្ថានីយ៍ទូរទស្សន៍បាយ័នដែលតែងតែផ្ដល់កិត្តិយសផ្ដល់វត្តមានសម្រាប់រួមខ្ញុំបាទគ្រប់កម្មវិធីទាំងអស់បាទអរគុណច្រើនជួបគ្នាឱកាសក្រោយទៀតវិស្វកម្មតន្ត្រីផៅស្រាប់ពីកម្ពុជាសូមសម្រាប់មួយផ្លេតសិនIt takes a lot to be a medal winning beer at this awards. It's a very level playing field with 40 judges assessing beers based purely on what's in front of them in the glass. It doesn't matter whether a brewery is big or small, whether it's a year old or a century old. We see all of those. And it's their peers who decide which amongst those deserve the medals.The Khmer Brewery of Cambodia for Cambodia Beer. សូមអបអរសាទរស្រាបៀរកម្ពុជាដែលបានឈ្នះរង្វាន់មេដាយស្រាបៀរពិភពលោកក្នុងការប្រកួតស្រាបៀរលំដាប់ថ្នាក់អន្តរជាតិនៅប្រទេសអង់គ្លេសឆ្នាំ2013ស្រាបៀរកម្ពុជាស្រាបៀរជាតិឧត្តមភាពជាតិបើពិសារគ្រឿងស្រវឹងកុំបើកបោកមានច្រើនមានសំណាងច្រើនអារម្មណ៍ស្រស់ស្រាយជាមួយសូប៊ើពិសាសូប៊ើកាហ្វេជារង្វាន់ភ្លាមភ្លាមដូចជាកញ្ញាស្រីរតន៍ផុតជារង្វាន់មួយលានរៀលអ្នកមានសំណាងបន្តទៀតថ្ងៃនេះសូប៊ើកាហ្វេផ្ដល់ជូនអ្នកនៅប្រូម៉ូសិនដ៏អស្ចារ្យគ្រាន់តែបើកកញ្ចប់ធំរបស់សូប៊ើកាហ្វេជាមួយរង្វាន់សរុបប្រហែលដល់ទៅ300លានរៀលកញ្ចប់ដែលមានពាក្យថាអរគុណសូមសរសេរឈ្មោះអាសយដ្ឋានលេខទូរស័ព្ទកັບជុំនឹងកញ្ចប់ក៏ទេពិសាសូប៊ើកាហ្វេអ្នកអាចឈររង្វាន់ជាច្រើនសាឡអរនៅពិសេសហានេះទទួលការយកចិត្តយកខ្លាំងគ្នាក្នុងឱកាសដ៏ពិសេសនេះអ្នកគូជ្រើសរើសស្រាបៀរកម្ពុជាព្រោះស្រាបៀរកម្ពុជាផ្ដល់ឲ្យលោកអ្នកឈ្នះម៉ូតូឈ្នះ iPhone ឈ្នះទូរទស្សន៍ឧបករណ៍និងរង្វាន់ជាច្រើនទៀតដែលចាប់រង្វាន់រាប់ពីរខែម្ដងហើយលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ធំចុងក្រោយរថយន្ត Pickup Vigo ការផ្ដល់ជូនពិសេសពីស្រាបៀរកម្ពុជានេះសម្រាប់ពិធីអាពាហ៍ពិពាហ៍ដ៏រីករាយរបស់អ្នកសូមគំខកខានឱកាសដ៏ពិសេសនេះដោយចាប់រង្វាន់ជាមួយនឹង promotion អាពាហ៍ពិពាហ៍ផងដែររីករាយជាមួយស្រាបៀរកម្ពុជាបើពិសាគ្រឿងស្រវឹងកំបើកបទឹកក្រអប់ផំផោផ្ដល់នៅខ្លះក្រអប់ស្អាតខ្លាននៃការពីពីខ្លះមិនល្អទាំង5យ៉ាងអាប៉ិតជាក្រអប់មកពេលល្ងាចហើយខ្ញុំមិនទៀតនៅតែមានខ្លះក្រអប់ស្អាតខ្លាខំផោផ្ដល់ខ្លះក្រអប់ស្អាតខ្លានៃការពីពីខ្លះមិនល្អទាំង5យ៉ាងខ្ញុំចង់ឃើញកូនរបស់ខ្ញុំកើតមកមានសុខភាពល្អយើងចង់ឃើញកូនរបស់យើងកើតមកជាក្មេងវៃឆ្លាតម្នាក់យើងចង់ឃើញកូនរបស់យើងក្លាយជាក្មេងដ៏ស្អាតម្នាក់យើងចង់ឃើញកូនរបស់យើងកើតមកជាក្មេងមមួនព្រមទាំងគ្រប់លក្ខណៈហេតុនេះទើបយើងទៅមណ្ឌលសុខភាពដើម្បីពិនិត្យទីពោះពីព្រោះយើងទាំងអស់មានបំណងប្រាថ្នាដូចគ្នាចុះអ្នកវិញតើអ្នកចង់បានកូនដូចម្តេចដែរការយកចិត្តទុកដាក់ចំពោះកូនរបស់អ្នកចាប់ផ្ដើមតាំងពីទីរក់ចាប់កកើតក្នុងផ្ទៃម្ដាយមកម្លេះដូច្នេះប្រសិនបើអ្នកបាត់រដូវសូមប្រញាប់ទៅពិនិត្យផ្ទៃពោះនៅមណ្ឌលសុខភាពក្នុងអំឡុងខែទី1បន្ទាប់ពីបាត់រដូវបាត់រដូវភ្លាមទៅមណ្ឌលសុខភាពដៃវីដល់រង្វាន់ពិសេសដល់លោកអ្នកពេញដៃវីលោកអ្នកអាចមានសំណាងល្អចាប់រង្វាន់រៀងរាល់ពីរខែម្ដងរង្វាន់សរុបម៉ូតូហុងដា5រង្វាន់ទូរទស្សន៍ LCD 6រង្វាន់
ទូរស័ព្ទដៃ10រង្វាន់កង្ហារអេឡិចត្រូនិក10រង្វាន់និងប្រាំមានកម្ពុជា20រង្វាន់ទាំងអ្នកលក់និងអ្នកទិញជាដៃគូនឹងទទួលបានឆ្នោតផ្សងសំណាងសរសេរព័ត៌មានលម្អិតរួចការចូលទៅក្នុងទូរស័ព្ទផ្សងសំណាងរង្វាន់ជាច្រើនកំពុងរង់ចាំអ្នកម៉ូតូតើតាមដៃហាក់វិញទឹកជំនាញចំណាយមែនទេបងមិនមែនហើយដៃពីរជាគ្រឹះនៃអនាគតដ៏រឹងមាំសូមណែនាំប៉ុនតាពិភពលោករសជាតិកំពាំងបាជូដែលជាផ្លែឈើដ៏ល្បីនៅប្រទេសបារាំងការផ្តល់ជូនមានកំណត់សូមភ្លក់ឥឡូវនេះរីករាយជាមួយរសជាតិដ៏សម្បូរបែបពីប៉ុនតារសជាតិកំពាំងបាជូថ្មីម៉ាស៊ីនត្រាក់ទ័រ John Deere សេរី 5045D កម្លាំង 45 សេះពង2ផលិតផលពីសហរដ្ឋអាមេរិកកម្លាំងខ្លាំងងាយស្រួលបើកបរមិនធ្វើឲ្យកសិករយើងខកបំណងឡើយជាពិសេសគ្រឿងម៉ាស៊ីនផលិតតាមបច្ចេកវិទ្យារបស់សហរដ្ឋអាមេរិកស៊ីប្រេងតិចចំណេញពេលវេលានិងថវិកាក្នុងការប្រើប្រាស់ទូម៉ាស៊ីនត្រាក់ទ័រ John Deere ស្អាតទាន់សម័យរឹងមាំមិនតែប៉ុណ្ណោះមានសេវាកម្មជួសជុលដល់ទីកន្លែងនិងមានគ្រឿងបន្លាស់គ្រប់គ្រាន់ម៉ាស៊ីនត្រាក់ទ័រ John Deere ជាប់ធន់យូរអង្វែងជាទំនុកចិត្តរបស់លោកអ្នកនាំចូលនិងចែកចាយផ្ដាច់មុខដោយ RMA Cambodiaយំជំនះយំជំនះយំជំនះយំថាយំជំនះបាត់ហើយយើងជារង្វាន់ស្ដាប់មានលំដាប់ឆ្នាំអន្តរជាតិពីប្រទេសអង់គ្លេសឆ្នាំ2013អត់មែនហេនេះចង់និយាយថាគ្នាជារង្វាន់ម៉ូតូម៉ូតូម៉ូតូចង់ទៅរង្វាន់ម៉ូតូដែរយំម៉ូតូជ្រៀងសាមីកម្ពុជានឹងផ្ដល់មហារង្វាន់ជាច្រើនក្រុមក្របកំពង់នឹងគម្របតចាយម៉ូតូ5គ្រឿងរាល់ថ្ងៃនឹងរង្វាន់ផ្សេងផ្សេងសរុប $55,000ស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបើពិសារគ្រឿងស្រវឹងកុំបើកបបធុញណាស្លៀកពាក់អីក៏ចង្អៀតដែរប្រេនវីតាប្រូនផ្លាស់សម្បូរជាតិសរសៃ Fiber ជួយសម្រួលប្រព័ន្ធបញ្ចេញចោលឲ្យដំណើរការបានល្អធ្វើឲ្យអ្នកមានពោះរៀបស្មើនិងស្បែកស្រស់ថ្លាលាហើយអារម្មណ៍ធុញថប់សូមណែនាំប្រេនវីតាប្រូនផ្លាស់រូបរាងថ្មីសូមវីអូពី1សូមវីអូប៊ីមួយឈុតជាកម្រិតមីដៃមាសដែលលោកអ្នកចង់ចាញ់រំលែកចាយរំលែកភាពរីករាយដល់អស្ចារ្យចាយរំលែកស្រាបៀរលីអូបានពិសារគ្រឿងស្រវឹងសូមកុំបើកបឈ្នះ iPad mini ឈ្នះគោជុលឃើញរូបភាព iPad mini អ្នកនឹងឈ្នះ iPad mini ភ្លាមភ្លាមបើឃើញរូបភាពកំប៉ុងគោជុលអ្នកនឹងឈ្នះគោជុលមួយកំប៉ុងចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី31ខែធ្នូឆ្នាំ2013ប្រសិនបើយើងសម្លឹងមើលអ្វីនៅជុំវិញខ្លួនយើងអ្នកនឹងឃើញអ្នកសាងសង់ជាច្រើននៅលើពិភពលោកនេះគេប្រឹងប្រែងយ៉ាងសកម្មក្នុងការងាររបស់ពួកគេដូចជាស៊ីម៉ង់អូតគឺជាអ្នកសាងសង់ដ៏មានគុណភាពគ្រប់អាគារគ្រប់គម្រោងត្រូវបានសាងសង់ដោយស៊ីម៉ង់អូតពួកគេជឿជាក់លើគុណភាពស៊ីម៉ង់អូតដែលរឹងមាំសម្រាប់អនាគតជឿជាក់ថាអ្នកណាក៏អាចសាងសង់បានប៉ុន្តែស៊ីម៉ង់អូតនៅតែរក្សាគុណភាពស្តង់ដានិងទំនុកចិត្តដល់លោកអ្នកជានិច្ចស៊ីម៉ង់អូតគុណភាពចំណាត់ថ្នាក់លេខ1យំជំនះយំជំនះយំជំនះយំថាយំជំនះបាត់ហើយយើងជារង្វាន់ស្ដាប់មានលំដាប់ថ្នាក់អន្តរជាតិពីប្រទេសអង់គ្លេសឆ្នាំ2013អត់មែនហេនេះចង់និយាយថាគ្នាជិះរង្វាន់ម៉ូតូរង្វាន់ម៉ូតូម៉ូតូឈប់ទៅរង្វាន់ម៉ូតូដែរយើងម៉ូតូជ្រៀងសាមីកម្ពុជានឹងផ្ដល់មហារង្វាន់ជាច្រើនក្រុមក្របកំពង់នឹងគម្របតចាយម៉ូតូ5គ្រឿងរាល់ថ្ងៃនឹងរង្វាន់ផ្សេងផ្សេងសរុប $55,000ស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបើពិសារគ្រឿងស្រវឹងកុំបើកបបនាំមន្ត្រីទាំងអស់ជាប់គម្រោង FG ហ
ើយទូរស័ព្ទទៅកាន់មិត្តភ័ក្តិអេសទាំងអស់ដែលអត់ចំណាយរួមជាមួយអ៊ីនធឺណិត1000មេហ្គាបៃតផ្ញើសារក្នុងប្រព័ន្ធអនសេរីអត់កខ្វៃនិង30នាទីសម្រាប់ទូរស័ព្ទទៅកាន់មិត្តភ័ក្តិផ្សេងទៀតទាំងអស់នេះត្រឹមតែ $1.5 ប៉ុណ្ណោះពីក្រុមហ៊ុនទូរស័ព្ទចលនាដំណាក់ផ្នែកលេខ1នៅកម្ពុជាស្រើសាលីនឹងផ្ការុក្ខជាតិដែលល្អផ្ដាច់គេត្រូវបាននាំចូលទាំងស្រុងមកពីសហគមន៍អឺរ៉ុបបច្ចេកវិទ្យាទំនើបនិងចំណេះដឹងចុងក្រោយគេបំផុតមកពីប្រទេសអាល្លឺម៉ង់រាល់តម្រូវការដើម្បីផលិតស្រាបៀរដ៏ល្អផ្ដាច់គេមកដល់កម្ពុជាហើយយើងបញ្ញាចិត្តប្រើប្រាស់នៅគ្រឿងផ្សំដ៏ល្អបំផុតដើម្បីផលិតនៅស្រាបៀរមួយដែលជាមោទនភាពរបស់ប្រជាជនកម្ពុជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបើពិសារគ្រឿងស្រវឹងកុំបើកបោនៅក្នុងកម្មវិធីវិស្វករតន្ត្រីស្រាបៀរកម្ពុជាហើយយើងនឹងផ្ដល់ជូននូវភាសារីរាយនៅក្នុងពេលបន្តិចទៀតនេះជូនដល់លោកអ្នកមុននឹងចូលពីកម្មវិធីសូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីផ្ដាច់មុខអរគុណដល់ស្រាបៀរកម្ពុជាស្រាបៀរកម្ពុជាផ្ដល់នូវមហាសំណាងមហារង្វាន់ថ្មីឈ្នះម៉ូតូ5គ្រឿងរាល់ថ្ងៃនិងមហារង្វាន់ផ្សេងៗទៀតសរុបជាទឹកប្រាក់ចំនួន $550,000ក្នុងរដូវកាលផ្សព្វផ្សាយចាប់ពីខែកក្កដាឆ្នាំ2013នេះតទៅរហូតដល់រង្វាន់អស់ពីស្តុកស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិចា៎អ្នកខ្ញុំសូមថ្លែងអំណរគុណអ្នកសហការឧបត្ថម្ភគឺអរគុណដល់នំហានាមីនំហានាមីគឺអាចញ៉ាំបានចំពោះមនុស្សគ្រប់វ័យនិងគ្រប់កាលៈទេសៈមាននំហានាមីមានមិត្តច្រើនអរគុណដល់ Super Cafe ឈ្នះរង្វាន់ពី Super Cafe នៅក្នុងសម្បកកញ្ចប់ចាប់ពី1000រៀលរហូតដល់1លានរៀល Super Cafe លក់ដាច់លេខ1នៅប្រទេសសង្ហបុរីចា៎អរគុណដល់ហាងលក់សម្ភារៈ Mr. Mer ដែលឧបត្ថម្ភដល់កញ្ញាសុនីតាអរគុណនៅក្នុងវគ្គនេះគឺបងប្អូននឹងបានជួបនៅបទចម្រៀងចំនួន3បទជាបន្តទៀតចា៎ពីតារាចម្រៀងទាំង3ផលិតកម្មតែម្ដងសូមផ្ដល់សំណូមពរទាំងអស់គ្នាបាទyou
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
chống nguồn tục bê đồ ôi mê nú mông đồ ông bôn ôi ông bôn cùng mông nâng mê nú đài là bọn ôn mì mông nôm trong khơi nhôn trời rù chư chấm gróng bê đồ ông bê khai ông bê khai ông bê ខ្ញុំបាទក៏អរគុណស្ថានីយ៍ទទួលបាយយន់ដែលបានផ្ដល់កិត្តិយសខ្ញុំបាទគ្រប់កម្មវិធីទាំងអស់បាទជួបខ្ញុំបាទនៅឱកាសក្រោយសូមផ្ញើបាទសេចក្តីស្រឡាញ់ជូនបងប្អូនទីនេះក៏ដូចជាបងប្អូនតាមគណៈឋានផងដែរបាទអរគុណ con subscribe
គុណអរគុណនេះជាបទចុងក្រោយសម្រាប់នាងខ្ញុំចាអរគុណផ្ញើបទនេះទៅហាងសំភោះភេផងដែរចាក៏ដូចជាអរគុណមិញរដាទៅយកណារដាទៅយកផ្កាហ្នឹងតែវិញអ្នកឲ្យហ្នឹងអមើមុខកញ្ញាសាសាបាទអរគុណដល់កញ្ញាសាសាដែលបានជួបពេលនេះបាទជូនពរឲ្យសុខភាពល្អសំណាងល្អនៅសង្គមថាជួបគ្នាឱកាសក្រោយចាអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយ័នដែលបានផ្តល់កិត្តិយសសម្រាប់អ្នកខ្ញុំគ្រប់កម្មវិធីទាំងអស់ផងដែរចាហើយអរគុណដល់ពុកម៉ែបងប្អូនទស្សនាទីនេះផ្ទាល់ក៏ដូចជាតាមគេហដ្ឋានអរគុណនៅការលើកកម្លាំងចិត្តមានស្នើទះដៃចាអរគុណអរគុណដល់សាសា SC ផងដែរចាអរគុណច្រើនចាអរគុណច្រើនអរគុណដល់កញ្ញាសាសាដែលបានផ្ដល់កិត្តិយសចូលរួមនៅក្នុងកម្មវិធីចាអរគុណច្រើនចាកម្មវិធីនៅក្នុងវគ្គផ្ដល់បទចម្រៀងជូននៅបងប្អូននេះក៏បានបញ្ចប់ក៏ប៉ុន្តែយើងនៅសល់មួយវគ្គទៀតគឺជួបជាមួយនឹងក្រុមកំ plaign បាទនៅក្នុងថ្ងៃនេះក្រុមកំ plaign របស់លោកពូក្រមនឹងត្រៀមបង្ហាញជូនផ្ដល់នៅភាសាបារីរីជូនដល់លោកអ្នកនៅក្នុងវគ្គក្រោយហើយសម្រាប់វគ្គនេះយើងខ្ញុំក៏ដល់ពេលដែលត្រូវគោរពលាអរគុណចំពោះការតាមដានទស្សនានិងការគ្រប់គ្រងអរគុណដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីផ្ដាច់មុខស្រាប៊ីកម្ពុជានំស្រួយហានណាមីរួមជាមួយនឹង Super Cafeសង្កេតការជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងមកដដែលពីកម្មវិធីចាំមិនតន់ជម្រាបលាពីបងប្អូនទេនៅជួបជាមួយនឹងក្រុមកំ plaign របស់លោកពូក្រឹមចានៅពេលនេះយើងខ្ញុំទាំងពីរនេះអនុញ្ញាតជម្រាបលាIt takes a lot to be a medal winning beer at thisAwards. It's a very level playing field with 40 judges assessing beers based purely on what's in front of them in the glass. It doesn't matter whether a brewery is big or small, whether it's a year old or a century old. We see all of those. And it's their peers who decide which amongst those deserve the medals.The Khmer Brewery of Cambodia for Cambodia Beer. សូមអបអរសាទរស្រាបៀរកម្ពុជាដែលបានឈ្នះរង្វាន់មេដាយស្រាបៀរពិភពលោកក្នុងការប្រកួតស្រាបៀរលំដាប់ថ្នាក់អន្តរជាតិនៅប្រទេសអង់គ្លេសឆ្នាំ2013ស្រាបៀរកម្ពុជាស្រាបៀរជាតិវឌ្ឍនភាពជាតិបើពិសាគ្រឿងស្រវឹងកុំបើកបបអារម្មណ៍ស្រស់ស្រាយជាមួយសុភើពិសាសុភើកាហ្វេឆ្នះរង្វាន់ភ្លាមភ្លាមដូចជាកញ្ញាស្រីរតន៍គាត់ឆ្នះរង្វាន់មួយលានទៀតអ្នកមានសំណាងបន្តទៀតថ្ងៃនេះ Super Coffee ផ្ដល់ជូនអ្នកនៅប្រម៉ូសិនដ៏អស្ចារ្យគ្រាន់តែបើកញ្ចប់ធំរបស់ Super Coffee ជាមួយរង្វាន់សរុបប្រហែលដល់ទៅ300លានរៀលកញ្ចប់ដែលមានពាក្យថាអរគុណសូមសរសេរឈ្មោះអាសយដ្ឋានលេខទូរស័ព្ទកັບជុំនឹងកញ្ចប់ក៏ទេពិសា Super Coffee អ្នកអាចឈ្នះរង្វាន់ជាច្រើនសាឡអមើនៅពីស្នេហានេះទទួលការយកចិត្តយកខ្លាំងគ្នាក្នុងឱកាសដ៏ពិសេសនេះអ្នកគូជ្រើសរើសស្រាបៀរកម្ពុជាព្រោះស្រាបៀរកម្ពុជាផ្ដល់ឲ្យលោកអ្នកឈ្នះម៉ូតូឈ្នះ iPhone ឈ្នះទូរទស្សន៍ទូទឹកកកនិងរង្វាន់ជាច្រើនទៀតដែលចាប់រង្វាន់រាល់2ខែម្ដងហើយលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់ធំចុងក្រោយរថយន្ត Pickup Vigo ការផ្ដល់ជូនពិសេសពីស្រាបៀរកម្ពុជានេះសម្រាប់ពិធីអាពាហ៍ពិពាហ៍ដ៏រីករាយរបស់អ្នកសូមគុំខកខានឱកាសដ៏ពិសេសនេះដោយចាប់រង្វាន់ជាមួយនឹង promotion អាពាហ៍ពិពាហ៍ផងដែររីករាយជាមួយស្រាបៀរកម្ពុជាបើពិសាគ្រឿងស្រវឹងកំបើកបោសូមណែនាំ Fanta ពិភពលោករសជាតិកំពាំងបាជូដែលជាផ្លែឈើដ៏ល្បីនៅប្រទេសបារាំងការផ្តល់ជូនមានកំណត់សូមភ្លក់ឥឡូវនេះរីករាយជាមួយរសជាតិដ៏សម្បូរបែបពី Fanta រសជាតិកំពាំងបាជូថ្មីថ្មីភូមិ Ranger ខ្លាំងតិចគុណភាពខ្លាំងជាងគេ2ដងកុំចាប់មុខមានសល់ថ្មីភូមិ Ranger ខ្លាំងតិចគុណភាពខ្លាំងជាងគេ2ដងสามอไรสตรอเบอรี่
ថ្មីឆ្ងាញ់ដល់ដំណក់ចុងក្រោយស្រូវសាលីនឹងផ្ការុក្ខជាតិដែលល្អផ្ដាច់គេត្រូវបាននាំចូលទាំងស្រុងមកពីសហគមន៍អឺរ៉ុបបច្ចេកវិទ្យាទំនើបនិងចំណេះដឹងចុងក្រោយគេបំផុតមកពីប្រទេសអាល្លឺម៉ង់រាល់តម្រូវការដើម្បីផលិតស្រាបៀរដ៏ល្អផ្ដាច់គេមកដល់កម្ពុជាហើយយើងបញ្ញាចិត្តប្រើប្រាស់នៅគ្រឿងផ្សំដ៏ល្អបំផុតដើម្បីផលិតនៅស្រាបៀរមួយដែលជាមោទនភាពរបស់ប្រជាជនកម្ពុជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបើពិសារគ្រឿងស្រវឹងកុំបើកបដៃវីដល់រង្វាន់ពិសេសដល់លោកអ្នកទិញដៃវីលោកអ្នកអាចមានសំណាងល្អចាប់រង្វាន់រៀងរាល់2ខែម្ដងរង្វាន់សរុបបន្តហុងដា5រង្វាន់ទូរទស្សន៍ LCD 6រង្វាន់ទូរស័ព្ទដៃ10រង្វាន់កង្ហារអេឡិចត្រូនិក10រង្វាន់និងស្រាបៀរកម្ពុជា20រង្វាន់ទាំងអ្នកលក់និងអ្នកទិញទិញដៃវីនឹងទទួលបានឆ្នោតផ្សងសំណាងសរសេរព័ត៌មានលម្អិតរួចដាក់ចូលក្នុងគុំឆ្នោតផ្សងសំណាងរង្វាន់ជាច្រើនកំពុងចាំអ្នកម៉ូតូតាមដៃណាក់វីទឹកជំនួយសំណាងមែនទេបងមិនមែនហើយដៃវីជាគ្រឹះនៃអនាគតដ៏រឹងមាំក្រុនបើជាងនៅឯកាណូចិត្តក្រុនបើជាងនៅឯកាណូចិត្តចិត្តបងរំលឹកគ្នាអញ្ចឹងមានភាពជឿជាក់ដែរពិតជាជាព្រោះខ្ញុំមានរបស់ពិសេសនោះគឺ Sprite បាញ់ក្លៀក Gatsby Gatsby Deodorant Perfume Spray មានក្លិនក្រអូបសម្រាប់បុរសជួយការពារបាក់តេរីដែលជាមូលហេតុបណ្ដាលឲ្យមានក្លិនក្លៀកនិងមិនប្រឡាក់សម្លៀកបំពាក់ទោះបីជាបែកញើសខ្លាំងយ៉ាងណាក៏ដោយក៏ខ្ញុំនៅតែរក្សាបានក្លិនក្រអូបដោយភាពជឿជាក់ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នកការសម្រេចចិត្តសេចក្តីព្យាយាមភាពអំណត់ក្នុងការសិក្សាស្រាវជ្រាវការចូលរួមចំណែកនិងស្វែងយល់ពីការអភិវឌ្ឍសេដ្ឋកិច្ចសង្គមការប្រតិបត្តិនិងអនុវត្តជាក់ស្តែងគឺជាភាពជោគជ័យដ៏ត្រចះត្រចង់នៃសាកលវិទ្យាល័យប៊ីលប្រាយចាក់ចាញ់ពីភាពស្រីតឹងប្រសិនបើយើងសម្លឹងមើលអ្វីនៅជុំវិញខ្លួនយើងអ្នកនឹងឃើញអ្នកសាងសង់ជាច្រើននៅលើពិភពលោកនេះគេប្រឹងប្រែងយ៉ាងសកម្មក្នុងការងាររបស់ពួកគេដូចជាស៊ីម៉ង់អូនគឺជាអ្នកសាងសង់ដ៏មានគុណភាពគ្រប់អាគារគ្រប់គម្រោងត្រូវបានសាងសង់ដោយស៊ីម៉ង់អូនពួកគេជឿជាក់លើគុណភាពស៊ីម៉ង់អូនដែលរឹងមាំសម្រាប់អនាគតយើងជឿជាក់ថាអ្នកណាក៏អាចសាងសង់បានប៉ុន្តែស៊ីម៉ង់អូននៅតែរក្សាគុណភាពស្តង់ដានិងទំនុកចិត្តដល់លោកអ្នកជានិច្ចស៊ីម៉ង់អូនគុណភាពចំណាត់ថ្នាក់លេខ1យំជនាយំជនាយំថាយំជនាបាត់ហើយយើងជារង្វាន់ស្រាប់នេះលំដាប់ឋានអន្តរជាតិពីប្រទេសអង់គ្លេសឆ្នាំ2013គាត់មែនហេនេះចង់និយាយថាគ្នាជារង្វាន់ម៉ូតូម៉ូតូម៉ូតូអាខ្ញុំក៏បានរង្វាន់ម៉ូតូដែរយើងម៉ូតូជ្រៀសស្រាមីកម្ពុជានឹងផ្ដល់មហារង្វាន់ជាច្រើនក្រុមក្រវ៉ាត់កំពុងនឹងគម្របតចាយម៉ូតូ5គ្រឿងរាល់ថ្ងៃនឹងរង្វាន់ផ្សេងផ្សេងសរុប $55,000ស្រាមីកម្ពុជាស្រាមីជាតិមោទនភាពជាតិបើពិសារគ្រឿងស្រវឹងកុំបើកបោការបំផ្លាញនេះងាយនឹងកើតឡើងប្រសិនបើហ្វូមធ្វើមុខសររបស់អ្នកមានសារធាតុគីមីមិនល្អធ្វើស្បែកមុខអ្នកស្ដើងនិងងាយរងការបំផ្លាញថ្មី Livio Foreman Vitamin Matte Foam សម្បូរដោយសារធាតុរ៉ែពីជំនួយភ្នំភ្លើងប្រទេសជប៉ុនគ្មានសារធាតុគីមីធ្វើស្បែកមុខស្ដើងទប់ស្កាត់ខ្លាញ់និងភាពកខ្វក់យ៉ាងមានប្រសិទ្ធភាពផ្ទៃមុខសរភ្លឺរលោងនិងគ្មានមុនឈ្នះទាំងរង្វាន់បានទាំងចិត្តនារីនារីជាមួយ Livio Foreman Vitamin Matte Foam ថ្មី Livio It starts with youសាច់ក្រូចឆ្ងាញ់មែនមីមុខណេតហាភីសាច់ក្រូចឆ្ងាញ់រំជួលអារម្មណ៍អារម្មណ៍ស្រស់ស្រាយជាមួយសុភ
ពិសាសុភើកាហ្វេឆ្នះរង្វាន់ភ្លាមភ្លាមដូចជាកញ្ញាស្រីរតគាត់ឆ្នះរង្វាន់មួយលានទៀតអ្នកមានសំណាងបន្តទៀតថ្ងៃនេះ Super Coffee ផ្ដល់ជូនអ្នកនៅ promotion ដ៏អស្ចារ្យគ្រាន់តែបើកកញ្ចប់ធំរបស់ Super Coffee ជាមួយរង្វាន់សរុបប្រហែលដល់ទៅ300លានរៀលកញ្ចប់ដែលមានពាក្យថាអរគុណសូមសរសេរឈ្មោះអាសយដ្ឋានលេខទូរស័ព្ទកັບជុំនឹងកញ្ចប់ទៅទេពិសា Super Coffee អ្នកអាចឆែករង្វាន់ជាច្រើនសាឡងវិញស្រីសាលីនឹងផ្ការុក្ខជាតិដែលល្អផ្ដាច់គេត្រូវបាននាំចូលទាំងស្រុងមកពីសហគមន៍អឺរ៉ុបបច្ចេកវិទ្យាទំនើបនិងចំណេះដឹងចុងក្រោយគេបំផុតមកពីប្រទេសអាល្លឺម៉ង់រាល់តម្រូវការដើម្បីផលិតស្រាបៀរដ៏ល្អផ្ដាច់គេមកដល់កម្ពុជាហើយយើងបានញាចិត្តប្រើប្រាស់នៅគ្រឿងផ្សំដ៏ល្អបំផុតដើម្បីផលិតនៅស្រាបៀរមួយដែលជាមោទនភាពរបស់ប្រជាជនកម្ពុជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបើពិសាគ្រឿងស្រវឹងកុំបើកបោចង់យកដើរទេបងប្អូនព្រឹងតែយកប្រពន្ធដើរគឺមានបញ្ហាហ្មងហើយថៃអីកូនម៉ែឯងគិតមើលហើយថៃក្រោយបើទៅបើទៅបើទៅកន្លែងហ្នឹងទៅកុំហៅខ្ញុំទៅកុំហៅទៅកុំវាយកូនអញណាម៉ែច្រឡាញ់កូនប្រសាហឿងកូនឯងណាស្នាស្នាហ្មងហ្មងបើមិនឆ្នាំហិចបើបើទៅណាហូបភ្នែកហូបហូបមើលតែស្រីទេមើលតែស្រីទេម៉ែប្រាប់ជើងរហូតម៉ែពួកអីឃើញគេស្លូតស្លូតធ្វើបាបគេណែស្រីលៀបបើកូនអញស្នាតែប៉ុណ្ណឹងម៉ែអត់ឲ្យកូនឯងយកប្តីឯណាអុយបើដឹងតែគាត់ច្រឹកចឹងខ្ញុំមិនយកគាត់ទេខ្ញុំប្រាប់ទៅហើយអាម៉ែម៉ែចឹងចេះតែកាន់ជើងចឹងម៉ែមនុស្សហ្នឹងបាក់ទៅរហូតចឹងពេងចឹងដាច់ខាតមិនឲ្យវាយកូនម៉ែដាច់ខាតម៉ែច្រឡាញ់ទៅសាជាងឯងកាងទៅម៉ែចាំមើលខ្ញុំទៅណាឲ្យតែឃើញម៉ែខ្ញុំស្អប់អាចរិះពេងប៉ាប្រពន្ធទៅតាមភ្នែកលំបីមើលគេផ្សេងខ្ញុំប្រាប់ម៉ែឯងមួយម៉ាត់ហ่าផាក់ស៊ីដើរលេងហៅប្រពន្ធទៅតែកិត្តិយសត្រូវហើយឲ្យតែអង្គុយពុកគឺមានបញ្ហាហ្មងហើយសួរថាខ្ញុំយកតើទៅម៉េចខ្មាស់នោះអាក្តឹបអាឆ្លាំងប្រពន្ធអាក្តឹបអាក្តឹបអាក្តឹបអាឆ្លាំងម៉ែខ្ញុំទៅពេងមកចឹងទៅចាំខ្ញុំចឹងម៉ែសុកចិត្តតែកាងកាមិនខូចម៉ែសុកចិត្តឆ្លាប់ខ្លួនឯងអត់ឲ្យវាយកូនប្រសាម៉ែហ្នឹងឯងចឹងទេម៉ែចាំមើលមនុស្សនឹងបាក់ចិត្តគ្មានចេះខ្លាចខ្ញុំទេម៉ែម៉ែហ៎ខ្ញុំចង់បត់កហើយណាតែខ្ញុំចង់បត់កណែកុំវាយវាបត់កកូនកូនឯងវាយមកវាយបត់កវាយម៉ែអត់ខឹងទេខ្ញុំឆ្កោតម៉ែចូលចិត្តណាស្អប់ទៅបងប្អូនយកម៉ែយកម៉ែហើយម៉ែកាត់ជើងគាត់ទៅម៉ែចាំមើលគាត់ពេកម៉ាច់មកមកនិយាយគាត់ហៅទៅតែខ្ញុំឯងថ្ងៃតទៅម៉ែខ្ញុំប្រាប់បាត់ហាធ្វើបាបគេធ្វើបាបគេវាយទៅញ៉ៅកុំឲ្យវាវាយកុំចាំឲ្យតែខ្ញុំហ្នឹងកូនបកើស្នេហ៍ឲ្យតែកូនបកើចឹងកូនប្រសាអញ្ចឹងបានបាក់ចិត្តរហូតច្បាច់កខ្ញុំមិញម៉ែមានច្បាច់ណា
ម៉ៃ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 កុំមកខ្ញុំខ្ញុំលេងទៅរត់ទៅរត់ទៅម៉ែកាន់ជើងខ្ញុំហ្នឹងណាឥឡូវម៉ៃនៅស្ងៀមខ្ញុំយកចាក់កាបតែម៉ែកាន់ជើងខ្ញុំហ្នឹងណាហ្នឹងហើយកាន់ជើងកាន់ជើងតែរហូតហ្នឹងមុននឹងវាយអាក្រមវាយម៉ែមកកូនវាយម៉ែសិនម៉ែទៅចាក់ក្បាលឆ្កើពីពណ៌ឆ្កើពីពណ៌ខ្ញុំហ៊ានប៉ះម៉ែឯងតែខ្ញុំបដៅប្តីខ្ញុំតើឆ្ងាយកូនតើឲ្យឆ្ងាយទោះបីមិនក៏ដោយម៉ែក៏កាន់ជើងខ្ញុំដែរណាម៉ែចង់ឲ្យខ្ញុំមើលទៅណាទៅណាខ្ញុំខ្លាចខ្ញុំទៀតខ្ញុំខ្ញុំមិនឲ្យនៅខ្ញុំទៅខ្ញុំដើរលះអាសាខ្លួនក្បាលខ្ញុំជឿជួយជាមួយឯងទៅទៅរត់ទៅរត់យ៉ាប៉ែនឹងទៀតហ៎ហ៎ទៅរត់យ៉ាប៉ែនឹងទៀតហ៎ហើយចុះគាត់តែគេរត់ជាប៉ែនឹងឲ្យវារត់ទៅកុំឲ្យរត់តែប៉ែរត់តែប៉ែមិនចាំមិញកូនឯងថាតែខ្ញុំទៅរត់តែប៉ែមិនជាប៉ែជាប៉ែស្អីឲ្យវាទៅរត់ទៅមិនជាប៉ែកុំឲ្យវារត់តែប៉ែវាចៅគ្នាលឺភ្លឺឡងងក់ឯងចង់ឲ្យមើលខ្ញុំអាយគេខ្ញុំឈប់និយាយមកឯងឯងកាប់ជើងតែគាត់រហូតខ្ញុំឆ្លោតទេណាការប្តីខ្ញុំនៅវាយខ្ញុំដប់ជើងខ្ញុំអត់ដែលមើលងាយគាត់មកម៉ាត់ទេណាខ្ញុំគ្រាន់តែស្ដីឲ្យគាត់ទីងទួយឥឡូវបានកូនវាឆ្នាននោះឆ្នានុយហើយដល់ថ្ងៃហ្នឹងមានលៀបហើយម៉ោម៉ែផឹកណាផឹកឲ្យឯងមកទៅចង់ទៅអញពិបាកដល់ហ่าហើយអញសុំទោសពូម៉ាអញខ្មាស់គេណាថ្ងៃផឹកស៊ីមួយពុនអញមួយអីមួយឯងហ្នឹងចុះប្រាប់ម៉ានដងឯតាអញរោមជួបាយមិនចេះថាចឹងថាអញមិនយកប្រពន្ធដើរទៅថាអញហ្នឹងវាតើកន្លោះអត់ទុកកិត្តិយសឲ្យប្រពន្ធបើទៅយកទៅអង្គុយពុកមានបញ្ហាបងឥឡូវជួយគិតអញមើលធ្វើម៉េចអាពេលអត់ទាន់ផឹកអត់អីទេប្រពន្ធចាប់ដើមដាក់មកកៅវិកៅចាប់ដើមប្រចានហ្មងវាយវាយឲ្យហ៊ីពុនមកចេះចេះគាត់ប្រាប់ឯណាខែភាសាម៉ាំងខែភាសាវាយភ្នែកវាយភ្នែកអាហ្នឹងគេអត់បើយើងសិល្បៈគេអត់ជួលទេនឹងវាយម៉ាំងបើខែប្រាំងណាវាយតាមរដូវហ្នឹងតាមរដូវពួយដឹងស្រាប់ហើយខែប្រាំងដាក់ចំភ្នែកខែភាសាខែភាសាណាច្មោះមាត់អីស្រេចចិត្តវាយមកស្រីពួយអត់មានណាជួលច្រៀងទេប្រពន្ធតែប្រពន្ធគាត់ឯងអ្នកចម្រៀងអីណាំងម៉ាំងខែភាសាបើខែស្រាក់ភ្លៀងខែប្រាំងគេជួលអូខ្លាចខៀវភ្នែកដាក់តាពីលេងនិយាយចេញមកអានេះចិត្តធំហ្នឹងហេវាយហ្នឹងអានេះប្រាប់ពួកប្រាប់ធំធំមកហេនិយាយធំហ្នឹងបើពូនអញទំលេងអញដែរអើចឹងឥឡូវអោអញលេងអីលេងពូម៉ាគេទៅយួរយើងទៅហើយប្រាប់ហេនៅបោះយើងគេហៅរៀសីលើមនុស្សស្រីតារៀសីនៅលើមនុស្សស្រីតាប្រពន្ធឲ្យអាចរៀសីគឺធ្លាក់ទៅបាយខែភាសាខែខែចាក់ភ្លៀងអត់ទេខែភាសាធ្លាក់ភ្លៀងមួយគ្នាហ្នឹងអូខែខែភាសាខ្ចោតខែភាសាខ្ចោតចោតខែប្រាំងអានបានពូម៉ាអូខេពូម៉ាអាហ្នឹងទៅប្រភេទមែនគេលេងក្បាលចោលដូចខ្ញុំដែរខែភាសាខែភាសាខ្ចោតខ្ចោតខែប្រាំងខែប្រាំងណាំងខែជូតខែជូតខ្វោកអេអានេះគុកអើខែជូតមានកាដៀវនុយតនុយដើរមួយអន្តឹកក្រឹមនឹងរហូតហើយផឹកស៊ីផឹកស៊ីនិយាយដើមទៅខាងដើរយុវវែងហ្នឹងវិញនេះទៅចាប់ក្រឹបអោះក្រឹបហេដើរហួសទាំងតង់វិលមកទៅណាទៅរឿងថ្ងៃមុនហ្នឹងឯងលំមែចោលជឿអញប្រពន្ធម៉ាម៉ាហ្នឹងស្អីគេឯងចង់នឹងអីហ្នឹងនិយាយផឹកស៊ីប៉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 អាដើរមកភៀវ
chê anh thế này sao anh sọc cúp à anh đã tới chùa mua đó chưa tới chạy chưa tới chùa mua nếu mà chọn ai chàng thú cái này nàng ấy một khoảng người ta thấy nữa lấy lấy cháu ạ tới ngày muốn ngày anh xong nhưng tới ngày muốn à tới ngày muốn nâng một phần tất ái nhỉ à thầy kết ca cho măng nàng ấy ê thầy liếp vì muốn mình chẳng nghe ai à kê hai tới nâng cái chanh lôi ao chết á nàng ấy một lập ngà khối nữa chàng tăng phí nào ổn tốc wow hay khuôn giấy ấy có ấp miên thà nè nè chọc cho lụt phê như sát chà dây có thè nà mày không bà chăn khó hương mấy anh chồng sửa mấy dây nà mày có hủng bò nà mày có quát rồi sao anh chồng sửa mấy lấy anh lê cháu chứ anh bà đại khá bà đại một sắp bắt cái khá ra lê cháu à buôn nập đại lê cháu đó nè em tất nhầm phép cho em thoáng bóng bà đây bà phôn nhầm sả lãnh nước rụt cái nế nà tao bà tham ca tới đây đây trong tha chăng lên đây lên cháu là anh miền phố thôi anh miền phố chỉ đốn mua anh mua bây giờ phố thôi chỉ đốn mua anh bà này chứ cái lo bị mất mệt chắc ấy lo câu năng lo đi thà cái hai thà miền ấy cháu la giờ rồi tắt cái này vô pel vô bia đây miền pel là pẹp kia đi lên nhà lên rồi tắt kinh sân ăn rồi tắt kinh sân ăn tắt phải lo mạch mạch chứ ôi mình đang chăng hử khai phá xa chốt khai phèn lấy nhá lên bạch bạch mau bị tiếc để bạch đang tiếc đây hả nhâm quan đẹp ai nhá ai mà cho đi mà nhâm quan đẹp ai nhỉ khi nhôm mà được nhôm mới nhôm mi nạ đâm cả té đó bật khi nhôm mới bật nhôm lần ngốn quá nhá bật nhôm lần ngốn á lần ngốn chưa à cái đắp đứng chưa à chăn lăng ấy đang chưa ờ bị cái ba đó xong lên cái ba này bà đây hả đẹp mà mặt tư ấy say kết say kết pù chăn lăng ấy nó pù cái đắp ấy mình ba nó nè bà vô ai mà lên cái chồng à đi bởi nhóm chưa bởi xong chưa với nhá xong lên ai bà đây và mặt bà đang bà đây ý vậy còn đòi thằng nắng mà bà vô ai bà đây bà bôn kê lên cái này không sợ nó ai mà tí chứ bà đây ấy anh nắng à cái đợi thắng đợi nắng không đợi nắng anh kết anh phong á hả lên lê nhà mong mấy bầu xui bỏ lên biết cái thương mày chê hà rồi hả hả tập bọt tạm bớt bà con ơn vừa anh đã chưa bật dạ bạn anh mới bắt chua vào cơm nữ mới mang chua vào cơm nữ chua với chua vào anh phải tham mấy khai bật dạ chọt khai phén ý mình xin là bà xa phèn thiết vậy rồi khai đấy anh ấy vậy bồn viên nè chấm riêng chẳng cái khai phèn vậy nè có mọi khiêu phân này đấy đi cái nát môi mà nè nhau mà bì nè nu bật bỏ bì hay vậy phèn ở đây nhau mày khai ô nhau mà đây thông tu anh mình vậy ấy sao mỏi à mơ mô chứ mà mèn mọt bà bách bà bao đôi thầy cho bà thế bần tay bà đây nhóm dễ phép áo hay đây mấy tha ni chlang ai nâng á bà vô hãy nhóm lên kìa mẹ đắt à đây mà anh dễ chăng ấy ạ miên mẹ nè khai bà xa chọt sao cái chọt khai phèn sao cái ư vay à nâng á vui khai phèn cái chua là chiêng ai mà vay nhóm nâng hay chọt hay nâng rồi nâng mình sọc tới mọt nâng mấy chừng hẹ với à bột à mấy mọt chừng hẹ xịt ngay hả bàn mà bà chúa bà đây bà con kia ơi lên cái nế hãy ai mà bay chồng nâng hả thế đòi xa đã đá xa cục chùm mùi nế chừng ngay thôn khu mấy chứ mọt chẳng hẹ nè nâng chìm mà chụp thôn khu mấy chứ ngay khối cùng chụp ọp nà mà chừng nâng chìm hãy bố ai mang vậy phép bà đây nhau mấy khá
ខ្ញុំចាស់ទុំមកខ្ញុំណែនាំវាថាអាទិត្យណាឲ្យប្តីប្រពន្ធខុសត្រូវអីកុំលែងឲ្យសោះយើងខុសត្រូវយើងណែនាំគ្នាយើងប្រដៅប្រដៅគ្នាទៅកុំលែងហើយនិយាយចាស់យើងប្រើតែសម្ដីទៅបានហើយខ្ញុំនិយាយណែនាំវាអស់ចឹងប៉ិនវាមិនស្ដាប់ហ្មងនិយាយចឹងមែនប៉ុន្តែប្តីខ្ញុំមាននិយាយប្រាប់ចឹងឯណានិយាយម៉េចនិយាយថាពួកឯងឲ្យប្តីខ្ញុំលែងខ្ញុំមាននិយាយចឹងមែនអត់និយាយមែនហ្នឹងហើយល្មោះមកឯងបានប្រាប់ប្តីខ្ញុំឲ្យមកលែងខ្ញុំដោយសារតែពួកឯងហ្នឹងបានប្តីខ្ញុំអត់ស្អីខ្លាចខ្ញុំសោះឥឡូវហ្នឹងខ្ញុំនិយាយដែរនិយាយជាងតិចហើយមិញក៏ចឹងដែរហីខ្ញុំមិនដូចប្តីខ្ញុំទេខ្ញុំប្រាប់ខ្ញុំថាណែមិនទឹកក្រឹមប្តីពុនខ្ញុំស្រឡាញ់គ្នាប្តីខ្ញុំគ្រប់ខ្ញុំមកខ្ញុំស្រីទោះបីខ្ញុំថាឲ្យតិចតួចអីក៏មិនដែលមកតមកតកទេប្រាប់មុនឯងថាមិនខ្លាចប្រាប់ថាពួកឯងហ្នឹងនិយាយប្រាប់ឲ្យប្តីខ្ញុំហ្នឹងលែងខ្ញុំទៅថាខ្ញុំចាចចឹងឲ្យលែងខ្ញុំទៅហើយមិញប៉ានេះនិយាយប្រាប់អានេះនិយាយខ្វះពីហើយនិយាយខ្វះពីមិនមិនថាឲ្យឲ្យលែងទៅខ្ញុំអត់មាននិយាយចឹងថាលែងឲ្យលែងទៅក្បាលលែងទៅកទុយចោលខ្ញុំថាចឹងទៀតអានេះនិយាយខ្វះមកណកឃើញទេចាច់ចុំមួយមាត់អញមិនទៅចឹងវិញចាប់ហែកមាត់ហែកមាត់លើបបាច់បបោចប្រដៅទៅប៉ុនទៅប៉ុនក៏ចឹងដែរនេះអត់មានបញ្យោះអត់ប្តីប្រពន្ធគេស្រឡាញ់គ្នាឲ្យខ្ញុំអីថាខ្ញុំពងថាខ្ញុំឈួតអីទៅស្រោចចឹងអីខ្ញុំខ្លាចលោកមួយអញតាជន់ពេគេហ្នឹងខែភាសាមិនអាចខែភាសាភ្លៀងខែប្រាំងខែប្រាំងរាំងញ៉ាំចៃទៀតហែកមាត់ហ្មងខែភាសាប្តីពុនខ្ញុំឆ្លោះគ្នាអញ្ចឹងមិនដែរអត់សមរម្យទេធ្វើចឹងអត់ល្អទេកុំឆ្លោះគ្នាច្រឡាញ់គ្នាឲ្យប្រសោកគ្នាទៅសមរម្យពុនខ្ញុំអាចអោវត្តណាស្រុយទឹកបានអត់អត់អីទេត្រឹមត្រូវល្អជាស្លូតបូតនេះហើយមិននិយាយដូចមុនផងហើកែភាសាភ្លៀងមិនខ្ចាច់ទេស្អីគេខ្ចាច់អញទុំខ្ចាច់ហើយហើយឯងក៏ចង់ដែរខ្ញុំចង់ដឹងមកដែរមកហើយគាត់ណាប្រាប់ទេណាគាត់ណាប្រាប់ដៃពុនខ្ញុំនៅលោកអឿនគ្នានេះនេះអាមាត់ដាចេះអាមាត់ដាចេះមាត់ដាចនេះម៉េចតើឃើញក្តាមឈូសមកបានស្រក់ទៅភ្នែកអីខ្ចាច់ម៉េចនេះអាពាកញុះញង់គេចាក់អូចគេអញ្ចឹងបានប្តីប្រពន្ធគេភុងឆ្លោះគ្នាលែងគ្នាមែនម៉េចប្តីប្រពន្ធខ្ញុំម៉េចឆ្លោះគ្នាល្ងាចគេព្រឹកឡើងខ្ញុំត្រូវគ្នាវិញឯងកុំមាត់វែងពេកខ្ញុំចង់និយាយចឹងផងសួរថាប្រពន្ធខ្ញុំត្រូវគិតម៉េចដែរថាបើត្រូវលែងទៅធ្វើម៉េចបើសួរអញ្ចឹងម៉េចចង់ទៀតអីអត់ទេមិនលេងកុំលេងតើភឿនឃើញក្តាមឈូសអោសមកអញ្ចឹងមកបាទធ្វើអូយភ័យម៉ាត់ម៉ាត់ខ្លាចម៉ាត់ម៉ាត់ខ្ញុំចាស់ឲ្យត្រឹមត្រូវចាស់កុំដើរចាក់កូនគេឲ្យស្រួលគ្នានោះអូយស្រួលភ្នែកទូចៃមាត់ទូចៃជាតិនឹងប៉ិនស្រួលគេជាតិក្រោយទូជាងនឹងទៀតម៉ែក្មេងនិយាយអត់ច្បាស់ទេទៅទៅមកសុខប្រាំងអូញ៉ាំមកទៀតបានជ្រើតែខ្ញុំឈប់ហើយថ្ងៃមុខថ្ងៃក្រោយអាមាត់គុំលមោះពេកគុំលមោះមាត់ពេកប្តីពុនគេណាប្តីពុនចឹងឈប់បាយបងឯងក៏ចឹងដែរគុំចេះតែជឿពាក្យគេញុះញង់ពេកបងមិនជឿទេបងសួរឯងចឹងហ៎ឃើញអីហើយក្រោយធប់មកសួរគេមកប្រាប់ទៅខុសគេរហូតចេះថាខែភាសាខែប្រាំងខ្ចាច់បាទឬក៏ផ្លែក៏ទៅមកតែចាប់តែប៉ះរកកំហុសស្គងមើលក្រុមជបាសម្ដែងទៅមានការខុសស្គងនឹងពីពេកដល់ថ្ងៃណាមួយសូមតាខ្ញុំទៅជួបដល់ក្រុមជបាសមកសូមអរគុណសូមជម្រាបលាបាទ